ស្ដីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំហើយក៏សូមអរគុណដែលបានចូលមកទស្សនាគឺថ្ងៃនេះខ្ញុំបានហៅម៉ាក់ខ្ញុំឲ្យមកជួយធ្វើប្រហុកខ្ទិះគឺជាមុខម្ហូបដែលថាខ្ញុំចង់ត្រៀមសម្រាប់រដូវខែល្ងាព្រោះដូចខ្ញុំបង្ហាញក្នុងវីដេអូមុនអញ្ចឹងគឺគាត់ធ្វើឲ្យខ្ញុំមកកន្លងម្ដងហើយដល់ពេលយើងញ៉ាំយើងក៏នឹងដួសឲ្យកម្ដៅដូច្នេះហើយខ្ញុំចិត្តអស់ហើយអញ្ចឹងតនពេលគ្រឿងផ្សំខ្លះនៅមាននៅផ្សារក៏ដូចជាត្រប់ពុតញងជាដើមអញ្ចឹងហើយខ្ញុំពឹងឲ្យគាត់ជួយដើម្បីធ្វើហើយដូច្នេះហើយអញ្ចឹងទាំងអស់គ្នាសូមមកទស្សនាថាតើគាត់ធ្វើយ៉ាងម៉េចអូខេឥឡូវហ្នឹងម៉ាក់ខ្ញុំគាត់ចេញទៅផ្សារបាត់ហើយដើម្បីទៅទិញគ្រឿងផ្សំខ្លះដែលខ្វះខាតហើយរួចហើយគាត់ក៏ផ្ដាំឲ្យខ្ញុំចាប់ផ្ដើមដោយការដាំទឹកក្តៅរួចហើយត្រាំម្ទេសក្រៀមនេះម្ទេសនេះគឺយើងយកក្របវាចេញណារួចហើយក៏ត្រាំទឹកក្តៅដើម្បីឲ្យវារីកឲ្យទន់ងាយស្រួលនឹងចិញ្ច្រាំរសជាតិហឹរដូចជាគ្មានទេតែដោយសារដាក់ហ្នឹងដើម្បីឲ្យវាមានពណ៌ក្រហមល្អស្អាតមើលទៅគួរឲ្យចង់ញ៉ាំឥឡូវហ្នឹងមកពីស្ទូវិញហើយបានត្រីឆ្អើអានេះត្រីឆ្អើនៅអាមេរិកត្រីឆ្អើមកពីស្រុកខ្មែរបើគេលក់នៅអាមេរិកឃើញទេមួយផ្លាត់ប៉ុណ្ណឹងតម្លៃ$78មួយផោនណា$6-10ឥឡូវហ្នឹងគឺយើងយកវាទៅចំអិនឬក៏ថារោលភ្លើងឬក៏កម្ដៅអីហ្នឹងណាដើម្បីវារាងស្រួយឡើងវិញហើយខ្ញុំនឹងប្រើឧបករណ៍ air fryer ដើម្បីធ្វើកិច្ចការនេះនេះគឺជាត្រប់ពុតញងស្រស់ហើយតដើមខ្ញុំវាអត់តាន់មានឲ្យប្រើដូច្នេះហើយទិញគេសិនត្រប់ពុតញងនេះគេលក់1ផោន$9ប៉ុន្តែគេលក់ជាផ្លាតទូចដើម្បីកុំឲ្យយើងហ្នឹងអស់លុយច្រើនពេកឃើញទេអញ្ចឹង2ផ្លាតនេះស្មើជិត1ផោនដែរហ្នឹងបន្ទាប់ពី3នាទីហ្នឹងឃើញថាវាឡើងស្រួយវិញហើយឥឡូវហ្នឹងម្ទេសសម្រស់ទឹកវាចេញបន្តិចទៀតក៏យកទៅច្រាំសម្អាតត្រប់ពុតញងម្ដងរួចហើយក៏សម្រាប់ទឹកវាចេញចិញ្ច្រាំម្ទេសក្រៀមឲ្យម៉ត់យកមកច្រាំក្រោយផ្ទះហើយព្រោះឯងស្ដាច់គោគាត់គេងខ្លាញ់ច្រាំក្នុងផ្ទះទៅគាត់ភ្ញាក់
Mơ. Only one. It's only one. Đi cái chiếc krương sầm rạp vô tờ lính nên đâu chia một tay tầm có hóm hay nên tầm sò một tay cày tay này anh ấy một tay rôm á chỉ này hai việc đặt cho hắn là anh ấy trai chả trai vô với hai bay vô sách hay bọc mình thay mình mọt anh ấy krương xong mình thay tiết sạch chuột chín trăm 2 pound sạch rồi thla mà tê khi mà bằng hai rồi hai anh ấy PROHOK sạch hay nâng mà tê cream để thả bàn tram tất hơi vô mà chín trăm hơi PROHOK KTISS cứ KTISS về màu bì KTISS đồn ok lời nâng chắc phải đầm thưa hơi vì cái nâng miên thấy cầm đau hơi bằng đặt cọp một nhớ linh mỗi ta bị cọp cột xả rồi mà đi crop từ đấy chân mình bao làm tao chân nha đặt ra cái từ nước chân bàn nhưng crop thôi được tới cái nó miên làm crop của nhóm từ đấy cuộc thiêu cho mình rồi chia được khóc thiêu của bên tay Việt Nam à crop thì nên po được chia ra tầm có hóm hay nên tầm xó lại lên tới chỉ mùi chia ra rồi mình cắt tuần mình lên mới tới krương xong thì mình chỉ trao nó nái của bàn tay cái này tê du của ấy thôi nhéយើងត្រូវឈរលីងវារហូតចឹងណាបើមិនចឹងទេវាខ្លោចឬក៏វាឆ្អិនអត់ស្មើគ្នាណាស់ស្មើ She should be on the big one ទៅឥឡូវពណ៌ទៅស្អាតជាងនឹងទៀតឃើញទេគ្រឿងផ្សំទាំង4មុខនេះគឺយើងប្រើប្រាស់សម្រាប់ម្ហូបច្រើនណាទឹកគ្រឿងក៏អាចប្រើបានបុកទីហើយនឹងបុកគ្រឿងអីផ្សេងៗណាអូខេរួចហើយយើងស្រង់វាទុកម្ល៉េះសិនអូខេឥឡូវហ្នឹងផ្ទះក៏បានលាងសម្អាតរួចរាល់ហើយយើងកម្ដៅហើយដាក់ខ្លាញ់ថែមទៀតអានេះខ្ទឹមលីងតាកប៉ិតបើសិនមានខ្ទឹមសធម្មតាយើងប្រើក៏បានដែរតែនេះយើងមានខ្ទឹមលីងស្រាប់ហើយយើងដាក់ទៅវាលឿនសាច់ជ្រូកចិញ្ច្រាំដាក់ចូលឥឡូវនេះសាច់ជ្រូកយើងលីងមកទឹកហើយរួចហើយដើម្បីឲ្យវាចេញទឹកវាហ្នឹងណាទឹកហ្នឹងចេញហើយវាហួតទៅអាហ្នឹងជាបំបត្តិក្លិនឆ្អាបទេដូច្នេះហើយយើងដាក់ក្រូបវាទៅហើយចាំមកស្ទុះទៀតវាចេញទឹកចឹងទៅយើងធ្វើទៅវាទៅសក់ល្អទៀតបងឃើញឥឡូវហ្នឹងក្រូបបានមកស្ទុះចឹងទៅវាចេញទឹកវាហើយអាទឹកហ្នឹងឯងដែលវាមានក្លិនហើយនឹងរសជាតិឆ្អាបទៅដូច្នេះហើយយើងចំអិនឲ្យដាច់ទឹក
ពេញទឹកទេនោះចេញមកពីសាច់ជ្រូកហ្នឹងអត់មានបានថែមទៀតណានិយាយទៅប្រហុកខ្ទិះនេះគឺធ្វើជាបែកចេញជា3ផ្នែកទី1លីងក្លិនខ្ទឹមហើយនិងខ្ទឹមក្រហមម្ទេសហ្នឹងណាហើយទុកបន្លែកទី2លីងសាច់ហើយទុកបន្លែកដល់ពេលទី3បានលីងប្រហុកហើយនិងម្ទេសចិញ្ច្រាំអីហ្នឹងណាហើយបានផ្សំចូលគ្នាវិញអូខេឥឡូវឃើញទឹកវាចេញមកពីសាច់ជ្រូកទេអញ្ចឹងម៉ាក់ខ្ញុំគាត់ថាគាត់នឹងដួសវាចេញដើម្បីឲ្យវាឆាប់ក្រៀមល្អព្រោះមិនអញ្ចឹងទេយើងឆាលីងត្រដាច់ទឹកហើយអាទឹកហ្នឹងឯងដែលក្លិនឆ្អាបខ្ញុំថាដោយសារយើងធ្វើដើម្បីទុកបានយូរដូច្នេះហើយយើងធ្វើឲ្យដាច់ទឹកចឹងទៅក៏វាល្អម្យ៉ាងដែរតែថាពេលវាស្ងួតទៅវាបែកទៅជាដុំទូចៗវាអត់នៅដុំធំណាវាញ៉ាំទៀតចឹងទៅពេលវាផ្សំជាមួយគ្រឿងផ្សេងទៅគឺវាចូលជាតិល្អឥឡូវនេះខ្ញុំចាប់ផ្ដើមដួសទុកម្លាយសិនណាហើយដើម្បីចម្អិនគ្រឿងបន្តទៀតវិធីធ្វើប្រហុកខ្ទិះណាតែមួយគឺមានក្បួនធ្វើខុសៗគ្នាគេនិយមធ្វើខុសៗគ្នាគឺថាអត់មានមួយណាខុសមួយណាត្រូវទេគឺអាស្រ័យទៅលើការចូលចិត្តទេណាយើងចូលចិត្តរបៀបយ៉ាងម៉េចយើងធ្វើតាមនឹងទៅព្រោះយើងធ្វើញ៉ាំខ្លួនឯងនឹងសេចបងប្អូនចូលចិត្តអូខេឥឡូវហ្នឹងគឺដល់វគ្គទី3ហើយដែលយើងលីងគ្រឿងផ្សេងទៀតណាហើយជួយហើយវាត្រូវខ្លាំងជួយតិចលីងស្លឹកក្រូចសើចដើម្បីឲ្យវាឈ្ងុយបន្ទាប់មកកូរម្ទេសចិញ្ច្រាំខ្ញុំចង់ប្រាប់ថាខ្ញុំឃើញអ្នកខ្លះគេធ្វើប្រហុកនេះគេប្រើគ្រឿងគល់ស្ត្រីតាមចំណូលចិត្តណាដូចខ្ញុំថាអញ្ចឹងតែម៉ាក់ខ្ញុំគាត់ធ្វើគាត់ដាក់តែម្ទេសក្រៀមហ្នឹងចិញ្ច្រាំហ្នឹងហើយមានខ្ទិះដូងហើយនឹងប្រហុកដូចអ្នកទាំងអស់គ្នាកំពុងតែទស្សនានេះអញ្ចឹងនេះហើយគ្រឿងមួយនេះគឺវាងាយស្រួលនឹងរោយបើតាមខ្ញុំគិតបើមិនជាយើងអត់មានគ្រឿងគល់ស្ត្រីអីចឹងណាម្ទេសក្រៀមយើងអាចរកនៅទីផ្សារបានព្រោះអីដូចផ្សាររបៀបដូច Mexican អីចឹងណាគេសបោអាហ្នឹងណាហើយនឹងត្រពុតញងបើយើងអត់មានទេយើងប្រើអាស្អីគេស្រែកហៅឡើងតៅក៏បានដែរឬក៏មិនបាច់ចំដាក់ក៏បានដែរមិញហ្នឹងគាត់បង់ប្រហុកហើយឥឡូវហ្នឹងដាក់ខ្ទិះដូងបន្តិចឲ្យចេញពណ៌គាត់ថាដាក់ឲ្យវាចេញពណ៌មកដាក់សាច់ឥឡូវយើងបកុលសាច់ដូចថាលីងមិញហ្នឹងដាក់ចូលវិញហើយ
បន្ទាប់មកក៏ដាក់ត្រីឆ្អើរហើយនេះឡើងពណ៌ក្រហមល្អដល់ហើយឥឡូវចាប់ផ្ដើមសំគ្រឿងផ្សេងហើយមានដូចជាម្សៅស៊ុបមាន់2 ស្លាបព្រាក៏ដាក់2 ស្លាបព្រាបាយស្ករ2 ស្លាបព្រាស្ករស2 ស្លាបព្រាត្រីអានេះទឹកត្រី1 ស្លាបព្រាសិនព្រោះអីប្រហុកវាប្រៃរួចហើយដាក់ទីដូងបន្ថែមទៀតខ្លះគេធ្វើគេដាក់ចដែកដីដាក់មកជូរដីយើងអត់ដាក់ឯងរួចហើយនេះចុងក្រោយបងអស់ការស្រាច់ឥឡូវហ្នឹងមុននឹងដាក់គ្រឿងចុងក្រោយហ្នឹងគឺយើងភ្លក់រួចរាល់អស់ហើយយើងថែមថយតាមការចូលចិត្តរួចណាឧទាហរណ៍យើងខ្វះជាតិផ្អែមឬក៏ជាតិប្រៃអីយើងថែមតាមហ្នឹងហើយខ្ទិះដូងខ្ញុំចង់បញ្ជាក់ថាប្រើទាំងអស់ចំនួន1កំប៉ុងបើអ្នកដែលមិនចូលចិត្តដូចថាឲ្យវារាវពេកណាតែបើសិនជាចូលចិត្តរាវយើងអាចថែមកន្លះកំប៉ុងឬក៏1កំប៉ុងទៀតតាមហ្នឹងហើយនេះបានហើយអ្នកខ្លះទៀតគឺគេអាចដាក់ជូរ7ម្ជូរ7ឬក៏សណ្តែកដីតាមតែការចូលចិត្តតែម៉ាក់ខ្ញុំក៏ធ្វើគាត់ថាអត់ដាក់អីទាំងអស់ហ្នឹងបើសិនជាយើងចង់ញ៉ាំពេលដែលយើងដួសនៅចានហើយយើងអាចថែមក្រូចឆ្មាឬក៏រោយសណ្តែកដីតាមហ្នឹងណាព្រោះអានេះយើងធ្វើលក្ខណៈទុកបានយូរនេះស្រស់ហេតុពណ៌វាស្អាតព្រោះយើងអត់ត្រូវការទឹកត្រីហើយញ៉ាំទៅយកគ្រឿងវាស្កាត់គឺថាក៏ដាក់ស្លឹកគ្រៃដោយសារពេលញ៉ាំទៅវាអាចញ៉ាំទៅដូចវាគ្រើមព្រោះអាស្លឹកគ្រៃនឹងស្កាត់ទៅបើដូចអ្នកទាំងអស់គ្នាបើសិនចូលចិត្តយ៉ាងម៉េចយើងថែមថយតាមនឹងទៅអានេះគឺគ្រាន់តែជាវិធីមួយចូលចិត្តធ្វើទៅថាទៅដាក់ផងអូខេឥឡូវប្រហុកខ្ទិះម្ទេសធំនេះរួចរាល់អស់ហើយចម្អិនរួចរាល់អស់ហើយអញ្ចឹងគឺចាំឲ្យវាត្រជាក់បន្តិចរួចហើយខ្ញុំនឹងច្រកស្លវាដាក់នៅក្នុងទូទឹកកកហើយពេលណាខ្ញុំញ៉ាំខ្ញុំដួសវាហើយក៏មកកម្ដៅនៅលើភ្លើងតិចតួចទៅរួចរាល់អស់ហើយប្រហុកខ្ទិះនេះគឺថាវាត្រជាក់ហើយដូច្នេះហើយខ្ញុំនឹងត្រៀមវាដាក់ចូលនៅក្នុងកន្លដើម្បីដាក់ក្នុងទូទឹកកកឥឡូវហ្នឹងញាត់ចូលកន្លរួចរាល់អស់ហើយឃើញថាបាន3កន្លຂະຫນាតខុសៗគ្នាកន្លមួយសម្រាប់ទុកចែករំលែកកន្លមួយនេះគឺសម្រាប់ទុកញ៉ាំភ្លាមរីឯកន្លធំនេះគឺខ្ញុំនឹងដាក់ក្នុងទូទឹកកកខាងកកដើម្បីឲ្យបានយូរហើយឃើញថាខ្ញុំអត់ដាក់ឲ្យពេញទេព្រោះអីគេរកវារីកវារួមអីយ៉ាងម៉េចចឹងណាហើយពេលណាញ៉ាំគឺយើងយកស្លាបព្រាស្អាតមួយមកដួសវាចេញហើយកម្ដៅនៅលើខ្ទះឬក៏កូនឆ្នាំងអីទៅណាដាក់ microwave ក៏បានដែរប៉ុន្តែខ្ញុំចូលចិត្តកម្ដៅឲ្យក្ដៅមែនទែនរួចហើយរួចរាល់
នេះគឺប្រហុកខ្ទិះតែខ្ញុំបានច្រកកន្លពីយប់មិញណាឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមចម្អិនវាហើយដូចខ្ញុំថាចឹងងាយស្រួលហើយយើងគ្រាន់តែកម្ដៅកូនឆ្នាំងឬក៏កូនខ្ទះអីមួយទៅហើយយើងដួសទៅដាក់ឲ្យវាក្ដៅឬថាឲ្យវាពុះណាធំឈ្ងុយម្សាទៀតស្លឹកក្រូចនេះដែរអ្នកខ្លះគេហាន់ឲ្យវាទុយៗជាងនឹងតិចក៏បានដែរឆ្កឹះអប់ប៉ុណ្នេះនេះ1គីឡទូចនេះហើយពេលនេះដែរបើសិនជាយើងចង់បានរសជាតិជូរយើងអាចដាក់ម្ជូរអំបិលម៉ត់ហ្នឹងក៏បានឬក៏ច្របាច់ក្រូចឆ្មាក៏បានចឹងឥឡូវហ្នឹងខ្ញុំថែមម្ជូរម៉ត់នេះសិនរួចដល់ហើយបិទភ្លើងសិនឥឡូវហ្នឹងប្រហុកខ្ទិះរបស់ខ្ញុំរួចរាល់អស់ហើយថ្ងៃនេះខ្ញុំមានបន្លែដូចជាស្ពៃក្តោបជាថៅអាមេរិកកាំងហើយនឹងពពាយនៅផ្សារមានពពាយខែនេះណាជាមួយនឹងត្រសក់ហើយនឹងម្ទេសចេកដែលដាំនៅក្រោយផ្ទះប៉ុន្តែឥឡូវវាទុំទៅវាពណ៌ក្រហមណាធម្មតាអ្នកទាំងអស់គ្នាឃើញថាវាពណ៌លឿងនឹងហើយឥឡូវត្រៀមញ៉ាំបាយថ្ងៃត្រង់ហើយខ្ញុំសង្ឃឹមថាមិត្តភក្តិទាំងអស់គ្នាចូលចិត្តវីដេអូមួយនេះហើយបើសិនជាចូលចិត្តសូមជួយ like មួយផងដើម្បីខ្ញុំដឹងថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូប្រភេទនេះដែរទេដែលថារៀបបង្ហាញពីការធ្វើម្ហូបអីចឹងណាអូខេសូមអរគុណមិត្តភក្តិទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំរហូតមកចឹងចាំជួបគ្នានៅវគ្គខាងមុខតទៅទៀតអូខេបាយបាយ